ពាក្យពីរម៉ាត់ដែលខ្ញុំមិនដែលប្រើទល់ថ្ងៃនេះអ្វីទៅគេហៅពុកអ្វីទៅគេហៅម៉ែពាក្យនេះខ្ញុំមិនដែលប្រើហើយខ្ញុំមិនដែលប្រើទល់ថ្ងៃនេះតាំងពីខ្ញុំកើតមកជាមនុស្សហើយខ្ញុំមិនដែលប្រើពាក្យនេះទេព្រោះខ្ញុំគ្មានទាំងឪពុកខ្ញុំគ្មានទាំងម្ដាយនេះជាដោយត្រង់ណាបាទហើយខ្ញុំរស់ដោយសារសង្គមដតីអ្នកដតីទេដែលគេមានមេត្តាចំពោះរូបខ្ញុំក្នុងសង្គមជំនាន់នោះយើងសុំទៅណាបានសុខបើអ្នកនេះបានបើអ្នកនោះបានបើអ្នកនោះបានចឹងខ្ញុំជាក្មេងកំព្រាពីតាំងពីកំណើតដែរខ្ញុំមានបំណងកាលពីទៅមកខ្ញុំមានបំណងមួយយ៉ាងគឺថាខ្ញុំស្រឡាញ់ការអប់រំហ្មងពាក្យថាបអប់រំមិនមែនសំដៅទៅត្រង់បង្រៀនទេណាបាទពីព្រោះអីពីព្រោះខ្ញុំឃើញសង្គមខ្ញុំកើតមកឃើញសង្គមខ្មែរគេមានសិលធម៌ចំពោះគ្នានឹងគ្នាណាស់និយាយពីសង្គមខ្មែរសូម្បីតែខ្ញុំដែលអត់ទៅដោះបៅអ្នកដែលមានកូនតណាលគ្នានឹងខ្ញុំគេលះបង់អាឈាមស្រស់របស់គេនឹងឲ្យខ្ញុំរស់បាននិយាយពីចរិតខ្មែរគឺថាគេរាប់អានគ្នាណាស់នៅនឹងជនបទទៅពេលនោះគេសង្គ្រោះគ្នាណាស់នឹងហើយដែលខ្ញុំមានបំណងថាខ្ញុំនឹងចេញមកខ្ញុំនៅក្នុងវិស័យនេះដើម្បីទៅបង្ហាញការអប់រំរបស់ខ្លួន ការចេះដឹងរបស់ខ្លួនដើម្បីធ្វើសង្ហៃខ្ញុំកំពុងអប់រំលោកក្នុងវិស័យនោះដែរ។